នៅភូមិ ខ្លង នៅខ្លងឃុំបាឈោ ចាឈូ ឈូខេត្តសៀមរាបសិស្សមនិស្សិតបានបញ្ចប់ថ្នាក់បរិញ្ញាបត្រជំនាញអក្សរសាស្ត្រខ្មែរនៃសាកលវិទ្យាល័យព្រះសីហនុរាជបច្ចុប្បន្ននេះជាព្រះរង្វាន់ក្រមស្ដីពីរត់តាឯតេជោសែនទេសនាមហាវេសបជាលកម្មទីជួកម្មទី5សូមរស្ដីវត្តសម្ដែងទូតទៅ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈតតិយកលឹងយរដ្ឋេទុនវិទ្ធព្រាមណគិមវេសីជូជកោនាមប្រមណោភិក្ខាចរិយាកហបណៈសតាំងនលភិតវាឯកស្មੰប្រមណគុលេថបេតវាពុណធៈណੰបរិយេនសន្តាយកតោតស្មੰចរិយាយន្ទេប្រមណគុលង្កហបនេវលញ្ចហេតវាបច្ចហិតរេនអាកន្តវាបោតយៈមាននានង្ខាបនេទាតងអសកនទាំងអមិតតាបណੰនាមធិតរੰតសអតិសិតតិកាលេនាកាលព្រះបរមពុទ្ធអង្គលបណ្ដុលជានវង្សដល់ជាអង្គប្រជានស្រីក្សត្រាក្សត្រីទាំង4ព្រះអង្គស្ដេចចេញចោលព្រះញាតវង្សទៅទ្រង់ព្រឹត្តនៅភ្នំគិរីវង្សកតដល់ជាទីរហោឋានពុមានមរឹកពាយងខ្នងមកប៉ុនប៉ងបៀតបៀនពាធាអេកោព្រះមណោមានព្រាមម្នាក់ឈ្មោះជូជក់ប្រតិចារូបអន្តកាស្គមច្រដងច្រមុះកងទ្រូងសឹងតែឆ្អឹងសក់រឹងក្រញាងពោះកំប៉ោងឡងសំពីដំបាត្រជាយុរិយាក្រាស់ដូចភ្លួងភ្លើងជើងកងដូចជើងសេកភ្នែកស្រលៀងស្រលើសាច់ពោកដូចគេផ្ញើរដឹបរដឹបយុរិយាប៉ុនផ្លែក្រសាំងផ្លែសមថ្មិញសក្បាលវែងតូចមកខាងដូចផ្លែបណៅកាត់នៅស្រុកទុនវិទ្ធក្រៀមចិត្តនឹងស្រុកកលឹងកិរះកើតតែងនឹងដើរសុំទានគេថាបើពុំបានឯស្រុកក៏ទៅឯវត្តអ្នកយើងពុំបានឯជើងក៏ទៅឯត្បូងពុំបានឯត្រទូងក៏ទៅឯសាមណេរពុំបានឯថេក៏ទៅឯដូនជីក៏ដើរសុំតែគេឆៃដែលសពជើងចិនដើរក៏សុំទាំងត្រីឆ្អើត្រីងៀតត្រីប្រៃស្រឹកក្រៃខ្ញីម្រេចម្ទេសអំបិលក្រសាំងអំពិលពុំឲ្យសេះសល់សំណល់ដល់មួយមកឡាយកាត់សុំបានស្រេចហើយកាត់សន្សំច្រកទុកក្នុងថងយាមធំកាត់ដើររកសុំគ្រប់ផ្សារផ្សោគ្រប់ស្រុកសុំទាំងប្រហុកអកម៉ាំសន្សំទុកក្នុងឆ្នាំងសុំទាំងស្លាមលូស្លាជវាកំបោថ្នាំតាមទៅចិត្តនឹកសុំទាំងផ្លូវទឹកផ្លូវគោកហើយកាត់ដឹងទាំងយាមយកយត្រាចេះគូចតារិស័យចេះស្រដីខ្សែផ្សំគិតដើរសុំមួយថ្ងៃ10ត្រឡប់លុះតែបានគ្រប់ហួងស្លឹងគិតជាមាសបាន100តម្លឹងជាលៀបតាប្រតិចាគិតនឹងរឹបទុកក្រែងវាខូចអាសាអេកានឹងផ្ញើទុកនៅអ្នកឯណាពុំបាននឹងយកចិត្តទៅដោយខ្លួនប្រានក៏មានតែម្នាក់ឯងក្រែងប្រទេសនឹងសត្រូវវាប្លន់យកសហាយកោអឺសម្លាញ់យើងក៏មានអនិដ្ឋាននេះល្មមទុកចិត្តផ្ញើត្រឹបក៏បានអេះកើតគិតស្រែកដូច្នេះហើយទើបគិតយកមាសមួយច្រកថងចង់ព្យាបស្រែកពុំលងឡើយតាជីយកទៅផ្ញើនឹងត្រកូលព្រាមណីប្តីប្រពន្ធពីរនាក់ទើបយូជក់និយាយផ្ដាំថាណែសម្លាញ់ហើយមាសអញ100តម្លឹងនេះអញសុំផ្ញើនឹងអ្នកបើអញសុខសប្បាយពុំគ្រុនរងាទេអញវិលមកដល់កាលណាអញសុំយកអំពីអ្នកក្នុងកាលនោះឯត្រកូលព្រាមទាំងពីររាប់មើលឃើញជាក់ហើយក៏ទទួលយកមាសតាប្រតិចាទៅរក្សាទុកឯតាជូជក់គិតទៅស្វែងរកលៀបសពឋានបានវិញទៀតអងបបិតាយរិមាសតាជូជក់ដែលគិតផ្ញើឲ្យត្រកូលព្រាមទាំងពីររក្សាទុកនោះឧបមាបីដូចជាអ្នកយកភ្លើងមកដាក់ក្នុងផ្ទះឲ្យកើតក្តៅក្រហល់ក្រហាយពុំខ្សែមខ្សានទោះត្រឹបរបស់អំពីដើមប៉ុន្មានប៉ុន្មានក៏យកចេញចាយពុំមានសេះសល់សំណល់ដល់តិចឡើយហើយវាកើតជាទុរពលប៉ុនប្រមាណមានតែខ្លួនប្រានប្តីប្រពន្ធនិងកូនក្រមុំមួយជា3នាក់ទើបគិតគ្នាថាមាសតាប្រតិចាដែលគិតផ្ញើនឹងយើងនោះឥឡូវគិតបាត់យូរឆ្នាំណាស់ហើយ ពុំនោះឡើយស្រាក់ក្រែងក៏ស្លាប់បាត់ចាត់ចាយទៅពុំឃើញវិលមកទាមាសវិញឡើយបើដូច្នេះមានតែយើងនឹងយកមាសដែលគិតផ្ញើទុកទៅលក់ដូចឆៃចុកលលក់តន្ទិញបើគិតមកដល់កាលណាមិញសឹមយើងរោគសងឲ្យគិតក្នុងកាលនោះគិតស្រេចដូច្នេះហើយពុំដងឡើយក៏យកមាសតាព្រឹទ្ធាចារទៅចាយវាយឆៃចុកអស់ទៅឥតមានសេះសល់សំណល់ដល់តិចឡើយបច្ចហាអ៊ីតរេណអាកន្តវាបបិតៃរីឯតាជូជក់ចាស់ជរាស្វែងរកទ្រព្យជារៀងរៀងមកបានគ្រប់ហើយក៏ត្រឡប់មករកត្រកូលព្រាមពីរអ្នកប្តីប្រពន្ធវិញហើយដល់ដឹងថាអឺសម្លាញ់ហើយសម្លាញ់មាសដែលអញផ្ញើទុកនឹងអ្នកអញសុំយកអំពីអ្នកក្នុងកាលឥឡូវនេះអញអងឯត្រកូលព្រាមប្តីប្រពន្ធធ្វើជាស្រដីថាអូអ្នកតាហើយអ្នកតាមកដល់ហើយយ៉ាអូអ្នកតាហើយពីក្រោយអ្នកតាទៅនោះខ្ញុំមានសេចក្តីក្រីក្រលំបាកតយ៉ាប៉ុនប្រមាណអម្ចាស់ខ្ញុំហើយនឹងរកអ្វីឆៃបន្តិចបន្តួចក៏ពុំបានពីដូចខ្ញុំកើតមកពុំដែលក្រខ្សត់ដល់ម្លេះអម្ចាស់ខ្ញុំហើយមាសដែលអម្ចាស់ផ្ញើទុកនឹងខ្ញុំនៅប្តីនោះខ្ញុំយកទៅលក់ដូចឆៃចុកអស់ហើយអម្ចាស់ខ្ញុំហើយថាបើដល់ឆ្នាំថ្មីត្រចៀកជើងដៃខ្ញុំបានស្រូវស្រែចម្ការជួញប្រែលលក់តន្ទិញបានកាលណាមិញសឹមខ្ញុំសងអ្នកតាក្នុងកាលនោះឯជូជក់ព្រាមពោឡើងទៅស្រដីដូច្នោះទេណោព្រានគ្រាវក្រោតចង់ចិញ្ចើមចិត្តដៃចាប់ឈើច្រត់នឹងយាមស្រដីគម្រាមគម្រួនគិតធ្វើជាមួនទួនមតាមខំមិត្តក្រអឺតស្លឺទាំងត្របកភ្នែកដូចគេហែកឡើងទៅលើគិតធ្វើជាមែនតេនមទឹកកលិតទាំងសម្ពុតបង្ហាញទាំងដុំដៃស្ដីទៅព្រាមគម្រាមថាណែបើពុំបានឲ្យអញគុំលេងឡើយបើអញចូលទៅហើយអញនឹងប្រឹងអស់ចៅក្រមឲ្យចាប់យកទៅជំនុំពិចារណាពិភាក្សាចៅក្រមសាលាអញស្គាល់អស់ហើយអោព្រាមហើយពុំដែលស្គាល់គុកតាងរាងខ្នោះខ្នងច្រោះច្រវាក់តើអ្នកនឹងទប់ម្រេចបានភ្នាក់ងារទាហានវាក៏វាដំបែកជាឈាមជូជក់ស្រដីគម្រាមឲ្យតែព្រាមខ្លាចតែដោយនៅវាចាឧបមាបីដូចជាគូរូបខ្លាឲ្យគូខ្លាចឯត្រកូលព្រាមទាំងពីរពុំអាចទប់ទល់បានឡើយហើយគិតគ្នាថាយើងបានទ្រព្យអ្វីនឹងយកទៅលក់ឲ្យតាជូជក់នេះសម្ពុតនៅចង្កេះក៏ដាច់ដាចថាតិលក៏បែកបាក់ប្រណាអកកំបកក៏ឆែបឆាជាទ្រព្យអន្តកានឹងចាយវាក៏ពុំបាននឹងលក់ខ្លួនប្រានក៏ពុំដាច់បើដូច្នេះតើនឹងគិតដូចម្ដេចភៀនហើយបើគិតទៅហើយមានតែកូនសម្លាញ់យើងគឺនាងអមតតាបាណានេះមិញជាកូនសម្លាញ់យើងយើងនឹងលើកឲ្យតាជូជក់ចាស់ជរាជាភរិយាគិតសិនចោះបើដូច្នេះយល់ជាគិតនឹងត្រេកអរពេញចិត្តបិទគិតក៏ចាស់ជរាឯភរិយាក៏ក្រមុំព្រហ្មចារីយល់បានដោយសេចក្តីប្រាថ្នាគិតគិតស្លាប់កាលណាសំយកកូនយើងមកវិញឯងត្បិតព្រាមនេះគិតក៏ចាស់ជរាណាស់ហើយកាលណាឡើយគិតនឹងរស់នៅជាមនុស្សយឺនយូរទៅឲ្យមុខទុកជាគេនិន្ទានាងអមតតាបណាថាបានប្តីចាស់កលអេះឲ្យទៅរួចអំពលអំពីទ្រព្យគាត់កាលនោះតាជូជក់គិតខាងអង្គុយត្រមឹងពុំនំពីខាទៅស្លានោះលើក្រខោកក្រខោកគោះបោកគោះបោកលើកឡើងពុំឆៃទើបនាងព្រះមនីប្រាប់ទៅដោយនៅសេចក្តីថានឹងឲ្យបុត្រីជាភរិយាទើបជូជក់លិនមកទៅតាកូនអ្នកនោះខ្មៅឬសអាក្រក់ឬល្អតាជូជក់ក្រិនរីករាយឯនាងព្រះមនីក៏អធិប្បាយដោយនៅដំណើរសរសើរអួតបុត្រីនៃអាត្មាថាល្អណាស់អម្ចាស់សើយល្អដូចជាអ្នកគូវាសនឹងយកស្រីទាំងផ្ដាស់មកប្រៀបទេមពុំបានឡើយជូជក់ស្រាប់ហើយក៏ឆ្លើយថាអើយយកមកមើលឯងទើបនាងព្រះមនីយកកូនទៅភ្ងូតទឹកលាប្រេងម្សៅជាស្រែកស្រែកសៀកសម្ពុតដណ្ដប់ស្បៃប្រប្រៃប្រព្រឹមញញឹមស្រស់ចរចាពីរស់មានក្លិនពីដោដូចនៅអបការនឹមទៅតាជូជក់លួចគុណមើលតែកន្ទុយភ្នែកក្រឡេកមើលម្ដងម្ដងយល់បានដោយបំណងចិត្តគិតគិតតែក្នុងចិត្តថាអេះល្អម្លេះជាម្ដងណោមើលទៅស័កសមវ័យក្វេនរៀបចំបន្ទុកដាក់ទំនប់បំរុងក្នុងវត្តសង្សារអឺជាប្រសើរពិតបើនឹងអបនឹងរិទ្ធវាក៏ពេញតាមទ្រូងតាជូជក់គិតដូច្នេះហើយធ្វើកលមយាស្រដីថាយើងមកនេះសុំតែទ្របកប់អ្នកថាពិបាកហើយគិតលើកបុត្រីឲ្យជាភរិយាយើងយើងពុំសោកប្រាថ្នាទេតែថាអ្នកឲ្យហើយយើងនឹងលេងទទួលពុំបានយើងនឹងនាំឋានការយើងឥឡូវនេះឯងអងទើបនាងព្រះមនីជាម្ដាយស្រដីផ្ដែផ្ដាំផ្ដាក់ទុកបុត្រីលើតាជូជក់តាមអសូករណានាងអមិតតាបណាឲ្យបបងអែលថា អោកូនសំឡាញ់ម្ដាយអើយម្ដាយពុំមានត្រឹបអ្វីឲ្យឡើយម្ដាយនៅសពថ្ងៃនេះក្រខ្សត់ពេកណាស់អម្ចាស់ម្ដាយអើយចូលនាងទៅនៅនឹងតាជឿជក់កំបីមានទុកសោករោគភ័យជំងឺដំកាត់បៀតបៀនឡើយជូជក់ស្រាប់ហើយក៏ឆ្លើយថាម៉ែម៉ែកុំគិតឡើយខ្ញុំធានារក្សាឲ្យដូចជាមេត្តាបិតាទាំងពីរចំណេទៅមុខមេត្តាបិតានឹងបានជាមុខទុកជាគេអង្វែងវែងឆ្ងាយជួជក់រុះរាយខ្សែមខ្សាននាំនាងអមិតតាបណាអំពីឋាននោះទៅដោយនៅតាមផ្លូវមេរគានាងអមិតតាបណាក៏ស្ពាយាមតាព្រឹទ្ធាចារពីក្រោយតាជួជក់ដើរទៅក្រឡេកមើលរឿយរឿយហាក់ដូចជាពំនឿយហត់ហើយឲ្យនាងអមិតតាបណាដើរទៅមុខវិញគិតនឹងបានគុណមើលឲ្យស្កប់ចិត្តគិតក្រែងក្មេងកំឡោះវាមកដំបួចលួចសាច់លេងនឹងនាងអមិតតាបណាជួជក់ជាទុកនឹងដើរទៅឯមុខពុំបាននឹងខានដើរជាក្រោយក្រែងវាមកដំបួចលេងតែក្នុងចិត្តគិតឲ្យដើរទៅឯមុខហើយជួជក់ដើរពីក្រោយខ្សិនស្រូតឡើងទៅខាងខាងហើយសរសើរថាល្អមែនជួជក់ដើរវិលទៅវិលមកដូចជាបានខ្ចៅនាំទៅដល់លំនៅប្រដៅឲ្យធ្វើការរកឆីចောက်តាមប្រវេណីនោះឯងអងហើយដល់ការអស់នាងអមិតតាបណាប្រតិបត្តិរក្សាតាជុជក់ព្រឹទ្ធាចារដូចជាស្វាមីពុំហ៊ានស្រដីខ្ជិះខ្ជាយត្រគោះឲ្យព្រាមនោះរោគអស់ច្រេះស្រូវដាំបាយសពទិនទិវាឯព្រាមចាស់ជរាក៏មានចិត្តស្រឡាញ់នាងអមិតតាបណាស្ទើរនឹងលេបបានពុំឲ្យនាងអមិតតាបណានោះអាអន់ចិត្តដល់តិចឡើយអដ្ឋសាពេរញ្ញេតរុណៈព្រមណៈបពិតៃរិអស់ព្រាមកំឡោះផងទាំងឡាយវាយល់នាងអមិតតាបណាប្រតិបត្តិរក្សាតាជួជក់ជាមនុស្សអាក្រក់អន្តការទើបបណ្ដាលឲ្យខឹងនឹងភរិយាអាត្មារិលគ្នាឲ្យជេរថាមិចោជួជាតិអេតខ្មាស់ហងដឹងតែប្រាស់អេតសាប់ម្រេចក៏ហងមិនត្រាប់នាងអមិតតាបណាស្អាងតែអាត្មាថាតែមិត្តមិនគិតធ្វើការងាររោឆៃចុកមិនគិតកាច់អស់អង្គុយដោះតែក្រចកធ្វើខ្លួនលៀបតែក្រមួនឆៃស្លាបន្តិចតែជាបន្តិចតែជឺស្កាត់យកតែរន្ទះមិត្តមកគ្រប់លើប្តីនឹងលក់ដូរអ្វីក៏ខាតតុនសុនទាំងចំណេញបើរវៃមិញ3ថ្ងៃ3យប់ទៅបានមួយដែកបើត្បាញសម្ពុតនឹងគេនោះកន្លះខែផ្លាយរវល់តែនិយាយបញ្ចើប្រុសមេកញ្ជើធ្លុះវិយោតពាកនោះជាតំណែងលៀបប្រេងផាត់មុខមួយថ្ងៃ2 3ស្របក់ឆ្លោះកញ្ចក់2 3វេលាគំនិតវាស្មុតត្រុតទំនើងតែដើរលេងទៅដោយនៅរឿផ្ទះនឹងរកអ្វីច្រាស់ក៏គ្មានរៀនទៅជឿគេឆៃកុំគិតវែងឆ្ងាយអញនឹងលេងក្បាលហងទៅជាមេម៉ាយពុំស្រាយឡើយអញនឹងរកទៀតឲ្យមានអរិយាដូចនាងអមិតតាបណាភរិយាតាជឿជក់នោះឯងអងតមដ្ឋੰមកាសេនតយ៉ាងអដ្ឋੰរិអាទោឯណាអ្នកបាកដាំងពុំតិនប្រកបសត្ថារិព្រះសាស្តាចាបកាសេនកោការទ្រង់ប្រកាសឲ្យតាំងអដ្ឋੰអាទោអនុអ្នកបាកដាំងឲ្យប្រកបអហកសោសាជាបាតព្រះគាថាដូច្នេះអហុវាសីកលឹងកេសុជួចកនាមប្រមណោតសៈបេតិអរាភិរិយានាមេអមិតតាបណាតានੰតថកតវោចੰនតិឧតកហរិយាទេយោមੰបរិភាសង្សុសមាកតាគុតោហសាអមិតាបណានុនតេមេតាអមិតោនុនតេបេតាយេតាំងចិនសៈបាទាំងសុអេវੰទេហរិយ៉ាងសតੰអហិនតាំងវតញាតៃមន្តយឹងសុរហោកតាយេតាំងចិនសៈបាទាំងសុអេវੰទេហរិយ៉ាងសតੰទុកដੰវតតេញាតៃមន្តយឹងសុរហោកតាយេតាំងចិនសៈបាទាំងសុអេវੰទេហរិយ៉ាងសតੰបាបកੰវតតេញាតៃមន្តយឹងសុរហោកតាយេតាំងចិនសៈបាទាំងសុអេវੰទេហរិយ៉ាងសតੰអនាបង្វតញាតៃមន្តយឹងសុរហោកតាយេតាំងចិនសៈបាទាំងសុអេវੰទេហរិយ៉ាងអបណាបង្វសៈចិនសៈអញាតវੰចិនសៈមន្តយឹងសុរហោកតានុនតេបេតាមេតាចសោភទេអរញ្ញងវុទ្ធហੰយេចិនសੰចិនសៈបាទាំងសុអេវੰទេហរិយ៉ាងទុយតហន្ទេនមវិយ៉ាងអសតាំងអគិហុតកាំងទេតាំងចិនសៈបាទាំងសូអេវੰទេហរិយ៉ាងសតឹងសាមណេប្រមណេនុនប្រមចរិយាយេយិសាយត្វាងលោកេអភិសសេសីលវន្ទេពហុសុទេយាត្វាងវិសៈចិនសៈបាទាំងទេហរិយ៉ាងសតឹងនទុក្រាំងអហិនដ្ឋੰនទុក្ខੰសន្តយាហដ្ឋੰតញ្ចទុក្ខញ្ចសេបញ្ចបាសេចិនបតិណដ្ឋិខណ្ឌិណដ្ឋិរតិ ចិននេបតិនីសហណដ្ឋិអលោបសលាបោយថាតិហរតិហរាមន្តយឹងសុរហោកតាសាពេសោកាវិនិសន្តោយេគេជាតិហរិសិតាតិហរាតវងរូបវតីពុរិសានងគេចហន្តគុលេអកិច្ចកੰចិនសរមិសតិតិភិក្ខវេមនាលភិក្ខុសង្ឃត្រង់សិលសង្វរផងទាំងឡាយយាយអដ្ឋយោរីនាងព្រាមណីផងទាំងឡាយមានសេចក្តីអសូរភាខ្មាស់គេត្បិតស្វាមីជេកណ្ដាលជំនុំទៅមកជុំគ្នានន្ទានាងអមតតាបណាថាពីដើមស្វាមីយើងនេះពុំដែរខឹងខួជេពូលយើងដល់ម្លេះឥឡូវប្តីយើងខឹងខួជេពូលជាកលហលអំពល់ទាំងស្រុកទាំងភូមិព្រោះមេប្រពន្ធព្រាមវាមកនៅនេះទើបប្តីយើងកើតក្តៅក្រហាយជេរវាយើងរិលគ្នាថាបើយើងឲ្យមេនេះវានៅទៅឯមុខយើងនឹងកើតទុកទោសច្រើនគ្រប់គ្នាកាលណាឡើយយើងនឹងបានសុខសប្បាយមកយើងនឹងបបួលគ្នាទៅជេរត្មេះតេះដៀលវាដោយនៅតម្រេះប្រាជ្ញារំអាឲ្យវាខ្លាចទៅបានកុំឲ្យវានៅនឹងឋាននេះនឹងយើងបានឡើយថាបើឲ្យមេនេះវានៅហើយប្តីយើងនឹងខឹងខូជេរពុពេជេរវាយើងព្រោះមេប្រពន្ធព្រាមចង្រៃនេះឯងជាប្រកបពុំខានឡើយមកយើងនឹងទៅចាំឯកំពង់ទឹកជាមុនឯហើយពុំលងឡាយក៏បបួលគ្នាចុះទៅឯកំពង់ទឹកលុះនាងអមតតាបណាកណ្ដៀតក្អមនឹងយកទៅឲ្យតាជីងូតផឹកជាប្រក្រតីឯអស់នាងព្រះមណីយល់ហើយក៏ជេរត្រគោះបញ្ឆោះនាងអមតតាបណាលេងជាឆឡអឹងកងបីដូចស្រាប់ឯឃើញចំណៃខ្លះស្រដីពីមុខខ្លះស្រដីពីខ្នងខ្លះឆោងចាប់ដៃជេបទិលផ្តិចដៀលផ្ដាសាដល់ម្ដាយឪពុកដល់វងត្រកូលស្រដីថាភោតិណែនាងអមតតាបណាអើយហងមានរូបស្អាតដូចជាជាងគីគូសវាសទោះហងយាយាយត្រាភៈត្រាស្រេចស្រស់បើប្រុសឯណាគេឃើញហើយស្ទើសម្លាប់ទុកពុំបានអឺម្ដេចក៏ហងមកបានប្តីចាស់ជូជាតិស្មើគេយកខ្មោចអត់តបាតចង្រៃមកដាក់ក្នុងប្រានដូច្នេះរីហងបានជាសុនខ្លួនធួនគ្រោះតែគឺចិត្តហងនោះពុំប្រាថ្នាហងជាមនុស្សស្រីជិះជីអប្រ័យជាស្រីអំបាលយោះឃើញតែប្រុសក៏ត្រេកអរដូចជាឃើញស្ករនឹងទឹកខ្មុំពុំធ្វើការងាររកឆៃចុកជាអំរោះអំរអស់ក៏ពុំដឹងគងក៏ពុំដឹងគិតតែដើរលេងទៅដោយនៅរើផ្ទះគេពុំដឹងទិសតំបន់ឡើយលុះល្ងាចហើយទើបវិលមកផ្ទះអាត្មាវិញមន្តយឹងសុរហោកតាញាតិកាម្ដាយឪពុកនឹងទុកដាក់ហងពុំបានក្រែងមានអាសូរភៀសខ្មាស់គេទើបលើកឲ្យតាជូជក់ជាមនុស្សអាក្រក់ពីការអាសោចដូចជាគេយកខ្មោចមកធ្វើជាប្តីយល់អប្រ័យពុំសមឬហងយកមកបន្ទុំលេងទេម្រេចក៏ហងមិនមើលមុខមើលក្រោយហងឃើញតែប្រុសក៏ដោយងាយងាយឲ្យបងខ្លួនដូច្នេះឬមួយក្រែងកំឡោះគេពុំប្រាថ្នាគេយល់ហងជាមនុស្សអិតសាប់អិតការទុកកដាំងមិនជាប្រយោជន៍ឲ្យតែអាស្រោចអាស្រូវត្បិតចិត្តពុំត្រូវអស់ចិត្តស្រីស្រីនិងរក្សាចិត្តប្តីពុំបានជាមនុស្សអិតសន្តានទុកប៉ុនពេកទៅគេពុំយកអរញ្ញੰផត្តារੰចូលហងស្វែងរកប្តីឯណាឲ្យល្មមឲ្យត្រូវចិត្តប្រសើរក្រៃលែងនឹងចាស់ជរានេះវិញទយិតថន្ទេរិហងនេះធ្វើហោមពិធីនវមិយ៉ាងក្នុងថ្ងៃតិថីគម្រប់9ទើបលើកឲ្យតាជូជក់ចាស់ជរាឧបមាបីដូចជាក្អែកកញ្ចាស់នំពងមន្តឆៃឬមួយហងបានប្រមាថសាមណៈព្រាមជីធេភិក្ខុសង្ឃពុំកាន់ទៀងត្រង់តាមប្រវេណីទើបហងបានប្តីចាស់ទៀបនឹងចូលលងក្នុងកងកម្ពក់ដូចកម្ពក់ឈើតើក្នុងព្រះនគរនេះមិនមានប្រុសទេឬអឺនាងអមតតាបណាអើយហងស្ដាយឆ្វៃជីវិតរស់នៅសូវស្លាប់ទៅជាខ្មោចប្រសើរជាងអេកណាត់ខាំងថាបើអាសេរពឹសវានឹងខំឲ្យអស់ជីវិតគួរអធិដ្ឋានទៅតាមផលកុំបំពួលនឹងខ្លួនឡើយសន្តយិហថាំងថាបើហងដែលចេញពីផ្ទះទៅហើយប្រទេសអ្នកពិឃាតជីវិតបងក៏ប្រសើរក្រៃលែងនឹងរស់នៅជាមនុស្សនេះវិញតអរតអរាពាក្យបុរាណលោកបានពោលរៀងរៀងមកថាបើប្រពន្ធក្រមុំទៅផ្សំនឹងប្តីកំឡោះគួរកបីកម្មកោះរួមស្នេហារហោកតាតាមប្រវេណីនទីស្ងាត់ឥឡូវនេះហងបានប្តីមនុស្សចាត់ព្រុសដូចយៈដូចមាបើស្រដីសំណេះសំណាលដូចជាគេខឹងនឹងគ្នាបើស្រដីជានាដូចជាគេខំបើស្រដីលោមដូចជាគេកម្មខំហេតុតែកម្មហងឯងនឹងឲ្យប្រទេសហេតុដូច្នេះចូលហងវិលទៅផ្ទះវិញរកញាតិកាម្ដាយឪពុកនឹង ឲ្យមានប្តីស័ក្តិសមនឹងប្រាណឲ្យរក្សាគ្នាជាយឺនយូរបរិបូរទៅឯមុខនោះឯងអងសាតាសង្សន្តិគេបរិភាសង្នលភិត្វាបរីនាងអមតតាបណាកាណាបលឺអស់នាងព្រះមនីគេស្រដីខឹងភូជេពូត្មេះតេះដៀលដូច្នេះហើយរីប្រមាត់នាងស្ទើតែបែកសញ្ចែកប្រេះចាញ់រីឯក្អមទឹកនោះមិញក៏ទម្លាក់ព្រឹសពីចង្កេះតែអេះចាំអញទៅប្រាប់តាអញអេះវាមិនដេចនឹងអញត្វៃបើគិតចាស់ក្តីក្រិនរុកចិញ្ចឹមគ្នាតាមក្របើរូបល្អតើនឹងលៀងទឹកផឹកឆ្អែតកាលណាហើយនាងអមតតាបណាដើរទៅដោយនៅផ្លូវយំរងើតាជក់ជក់កៅគិតអង្គុយនៅបងអួយឃើញតែរោមស្រមៅបីដូចស្វាព្រាមនៅលើឈើលុះលឺនាងអមតតាបណាសដីយំបណ្ដើហើយគិតក៏ដឹងថាអមតតាបណាសម្លាញ់តាហើយធ្វើឲ្យហាក់ក៏បានជាយំព្រាមខ្សឹកសួលអួលអាក់ក្នុងចិត្តអាណិតភរិយាសម្លាញ់ទឹកភ្នែកនោះមិញវាហុកកហោសស្រាក់ព្រាមណៈពតថាអួលអាក់មនិញដឹងទៅវិញទៀតថាធ្វើឲ្យហើយធ្វើឲ្យហាស់ម្ចាស់តាក៏បានជាយំអ្នកណាគេធ្វើអ្វីនាងចូលនាងប្រាប់តាមកមើលណាមេតាទើបនាងអមតតាបណាឆ្លើយថាអឺវាល្អហើយបរិភាសន្តិណែតាចាស់ហើយអស់ប្រពន្ធព្រាមកំឡោះផងទាំងឡាយវាមកជំនុំគ្នាជេរអញហាក់ដូចជាខ្ញុំលុះអំពីប្រាក់ចាក់អំពីថងពុំសាឡើយណតេប្រមណាកិច្ចយាមិណតេឧតិកហរិយាតិយោមੰបរិភាសង្សុតយេចិនេប្រមណាតិព្រាមហើយម្លោះហើយអញមិនទៅកំពង់ទឹកដូចសពមួយដងវិញទៀតឡើយទាំងទឹកទាំងអស់អញពុំទៅរកទៀតឡើយព្រាមហើយព្រោះតែអញមកនៅបំរើប្តីចាស់នេះឯងទើបអស់ប្រពន្ធព្រាមកំឡោះផងទាំងឡាយវាមកកំហែងជេរអញហាក់ដូចជាគេដណ្ដើមប្តីឬសហាយវាជេរទាំងម្ដាយឪពុកត្មេះតេះដៀលមិនមានកត់ក្រែងថាជាស្រីអប្រិយមានប្តីកញ្ចាស់នេះឯងអញខឹងលឺអ្វីអ្វីណាតាអឺទាំងនេះព្រោះណាព្រោះតែអញមកនៅនឹងតានាថានេះមាមੰតបੰអក្រាកម្មੰមាមេឧតិកហរិសੰអហង្ឧតិកហរិសੰមាភោតីតំបេតាអហោតិទើជូជក់សំណេះសំណាលស្រដីលោមលោមថាម្លោះហើយចូលនាងគុំធ្វើការអ្វីទាំងទឹកទាំងអស់នៅបណ្ដាការហាផងចូលនាងគុំទៅរកឡើយជាងារតាឯងហើយនឹងធានាខ្វល់ខ្វាយទៅរកមកឲ្យនាងបរិភោគគុំជាទុកពេកឡើយណាអមិតតាបណាចូលរក្សាទៅឈឺច្រត់នៅយាមឲ្យល្អក្រិនជាអំរោះអំរឯរបស់នៅក្នុងផ្ទះក៏កុំឲ្យខូចខាតបាត់បង់ឡើយនាងអមតតាបណាស្ដាប់ហើយក៏ពុំត្រូវចិត្តវាគិតក្តៅរលរៀលដោយអ្នកបំពួកឆុងឲ្យឆេះព្រៃទើបនាងអមតតាបណាពូលថាតាគុំសរីពាក្យនេះអញពុំយោពាក្យតាទេនេះហੰតមហេគុលេជាតាយ៉ាងត្វាំងឧតិកហរេអេវੰប្រមណៈជានិហិនទេវិជ្ហាមិខរេសជេមេទាសੰទាសੰវានានិយិសសិប្រមណៈអេវੰប្រមណៈជានិហិនទេវិជ្ហាមិសន្តិគេតិមានច្បាប់ឯណាប្រើប្រៃតាមខ្ញុំគុំស្រីដូច្នេះឡើយណែតាអើយទុកប្តីស្មើឪពុកជាទីគោរពប្រតិបត្តិកោតខ្លាចឯស្រីកំណាចជូជាតិអប្រិយជេរស័ព្ទដូចជ្រុញបើតាស្រឡាញ់អញនេះតាគុំនៅចូលតាទៅរកខ្ញុំប្រុសខ្ញុំស្រីមកឲ្យប្រើជាដៃជាជើងចូលតាទៅកំខានបើតារកកំបានឲ្យអញអញនឹងរត់ទៅលំនៅអញឥឡូវនេះឯងអងជូជក់កហណដ្ឋមេសិបជានងវាតនញ្ញងវាប្រមណងគុលេតោទាសੰទាសੰវាអាននិយិសសិតោតិអហង្ពោតੰឧបទេសੰមាភោតីតំបេតាអហោតិឯជូជក់ប្រតិចាលុះលឺភរិយាស្រដីដូច្នេះហើយធ្វើកលមយាស្រដីអួតអំពីទ្របឲ្យប្រពន្ធស្ដាប់ថាពីដើមមករែកមានទ្របមួយកញ្ជើពីរកញ្ជើទុកសម្រាប់ចាយវានៅក្នុងផ្ទះខ្ញុំកំដរក៏មានឥឡូវនេះមកបានក្តីក្រីក្រលំបាកតោកយ៉ាទាំងស្រូវអង្គនិងរោគឆីក៏គ្មានអន្តរធានទាំងទ្របត្បិតភ្លើងឆេះផ្ទះអស់ប្រពន្ធក៏ស្លាប់បងចោលគ្នាកំព្រានៅតែម្នាក់ឯងសពថ្ងៃនេះឆីក៏ពុំឆ្អែតឆ្អន់នាងយល់នឹងភ្នែកស្រាប់ហើយណដ្ឋិមេសិបជានងវាទាំងសិល វិជាក៏សាបសូន្យភ្លៀងផ្លិតប្រក្រតិតិនក៏ពុំចាំស្ថិតដោយក្បួនខ្នាតភ្លេចទាំងស្យោរដៀងជាតានឹងគុណនឹងហាក៏វិលវល់ពុំអស់សេចក្តីនឹងមើលអាគ្នេយ៍ចអរធំក៏ពុំប្រកាសដូចមុនសពថ្ងៃនេះអាងតដើសុំទានគីមកចិញ្ចឹមអាត្មាចូលនាងប្រើតាទៅដោយនៅអាយតានឹងខ្វល់ខ្វាយតាមនាងប្រើនោះឯងអងបបិតាយេដកាលនោះរីអមរិតយោដែលនៅចាំទឿនអាយុតាប្រតិចាបណ្ដាលឲ្យនាងអមិតតាបណានឹកដល់ព្រះបាទស្រីវេសន្តរបវរពោធិសត្វទៅសាងព្រឹត្តនៅក្នុងព្រៃទើបនាងអមិតតាបណាស្រដីនឹងតាជុជក់សូត្រសារជាបទគាថាដូច្នេះអេហេតេអខមេសង្យថាមេវចនំសុត្វាអេសវេសន្តរោរាជាវង្គេសបបតេតិតាងត្វាំងកិនត្វាយាចសុទាសង្ទាសញ្ចៈប្រមណសតេទាសតិយាចតតិទាសង្ទាសញ្ចៈកតយោតិហៃព្រាមហើយអញលឺដោយពាក្យគេថាវេសន្តរោរាជាមានព្រះមហាក្សត្រាធិរាជមួយព្រះអង្គទ្រង់ព្រះនាមព្រះបាទស្រីវេសន្តរស្ដេចទ្រង់គ្រងព្រះនគរធំអស់ក្សត្រផងតែងមកបង្គំជាប្រក្រតីព្រះអង្គមានព្រះរាជហឫទ័យកាត់តម្លាសទ្ធាមេត្តាករុណាអស់ស្មូមយាចកតយ៉ាផងទាំងឡាយតែងមកអាស្រ័យព្រះអង្គបើនឹងសុំអ្វីមិញក៏បានដូចចិត្តបំណងបងប្រាថ្នាព្រះអង្គទ្រង់ព្រះរាជសទ្ធាពុំមានរុញរាព្រះរាជទានទាំងដំរីកុជសាឲ្យទៅព្រាមតាមចិត្តពុំគិតស្ដាយឡើយណែតាព្រាមហើយទើបអស់អ្នកស្រីភិរិះគេញុះញង់សម្ដេចព្រះវរបិតាព្រះអង្គឲ្យទ្រង់ព្រះគ្រាវក្រោតបណ្ដេញព្រះអង្គចេញចាក់ចេតដល់បរិយព្រះអង្គនាំព្រះអគ្គមហេសីនៅព្រះរាជបុត្រាបុត្រីទៅនៅភ្នំគិរីវង្គតបរពតថាបតាជីតាមទៅសុំព្រះរាជទានខ្ញុំប្រុសខ្ញុំស្រីយល់ជាព្រះអង្គព្រះរាជទានពុំខានឡើយកាលនោះតាជួជក់ប្រតិចាស្ដាប់ភរិយាប្រាប់ដូច្នេះហើយនឹងនៅស្ងៀមពុំបាននឹងខានខ្លាចប្រពន្ធជេរទើបគិតបែភិរុកលអធិប្បាយដោយនៅយោបល់ថាចិណោមហសមិទុបេលោទីគោចន្ទោសុទុត្តមោមាភោតីបរិទេវេសិមាភោតីបវិមនីអហុអហង្ភោតីឧបទេសង្មាភោតីកុំបេតាអហោតិហៃនាងអមតតាបណាសម្លាញ់តារយតានេះចាស់ហើយទាំងភ្នែកក៏ថ្លង់ត្រចៀកក្នុងត្រចៀកក៏ថ្លង់ឯរូបក៏អក់ក្នុងអង្គក៏ច្រើនបន្តិចគ្រុនបន្តិចរងាបន្តិចជាបន្តិចឈឺវាអបឡប់តែក្នុងប្រានតែដល់សុំទានគេទៅដោយនៅរៀងអាយក៏ស្ទើរតែនឹងរោកៃនឹងដៃនឹងឡើងដើមឈើក៏ពុំរហ័សឯផ្លូវដែលទៅនោះក៏ឆ្ងាយណាស់សឹងតែត្រោះដំបុកក្រវៀនស្ទើរតែដើរពុំបានបើប្រទេសសត្វកំណាចហើយក៏នឹងស្លាប់អិតកាឯខ្លួននាងនៅអាសាជាមីម៉ាយវិមលាមិត្តតាបណាសម្លាញ់តារយនាងគុំជាទុកពេកឡើយធានាលើតាឯងហើយនឹងទៅរកមកចិញ្ចឹមនាងគុំបីនាងព្រួយចិត្តសម្បើខឹងនឹងតាឡើយឯនាងអមិត្តតាបណាបាបណាកាលណាបបានស្ដាប់តាជួយកប្រតិចាត្អូញត្អែពុំចង់ទៅតែផ្លូវកម្រឆ្ងាយទើបនាងស្រដីឧបមាឲ្យប្តីស្ដាប់ថាយថាអាកិនត្វាសង្កមੰអាយុធេវាសបរាជិតោអេវមេតុវੰប្រមេអាកិនត្វាវៈបរាជិតោសច្ចេមាតាំងទាសង្ទាសង្វានានយិសសិប្រមណៈអេវੰប្រមណៈជានិហិនទេវិជ្ហាមិករេអមតន្ទេករិសាមិតន្ទេទុក្ខੰភវិសតិអ្នកខន្ទេទុឧតុពពេសុយថាមង្តកសង្លង្កតੰអសតហੰរាមណੰវាតន្ទេទុក្ខੰភវិសតិអសតិយមហន្តន្ទេចិនសៈបរិទេវតោភយោវង្គោបលិជាតាពហុសតិប្រមណាតិហៃព្រាមហើយឧបមាបីដូចជាសេនាសេនីស្រដីតែមាត់ចិត្តកំឡាចស្រដីថាពុំខ្លាចត្រង់ស្លាប់ឡើយលុះលើកទ័ពចេញទៅហើយយល់អែភោយផង់ទូលីក៏ថាគេលើកទ័ពចូលមកតតាំងទើបបញ្ឈប់ទ័ពរើសរោគតែទាហានអាសាបញ្ជូនតែសេនាទៅមុនទម្រាំគេលើកទៅសុនទើបឯងធ្វើជាទ័ពនុនឯក្រោយឲ្យគេថាឯងជាទាហានហានក្លាឧបមាបីដូចជាតាជូជក់ពុំតិនចេញផុតពីផ្ទះក៏ត្អូញត្អែបណ្ដើពុំតិនចុះពីចណ្ដើក៏ត្អូញត្អែតែផ្លូវ ស្រយាលបើដូច្នេះអញនឹងរត់ទៅផ្ទះអញវិញហើយអ្នកខន្ទេថាបើចូលឆ្នាំថ្មីមិញអញនឹងទៅលេងជាមួយនឹងអស់កំឡោះផងទាំងឡាយមង្គតខសិលង្កតាំងអញនឹងចកចងស្នៀតសក់ដណ្ដប់ស្បៃពួរសៀតផ្កានួនស្រីនៅអស់ផ្កាផងទាំងឡាយស្លៀកសម្ពុតឲ្យជាជជីជជូឲ្យស្រួលចិត្តឲ្យជូជក់ព្រាមគិតកាត់ទុកអង្គុយពភ្លក់យំតែម្នាក់ឯងដរាបលុះទៅស្លាប់ទៅអងព្រាមហើយថាបើប្រស្ដែងទៅរកទាសាំងទាសង្វីខ្ញុំប្រុសខ្ញុំស្រីមកឲ្យអញហើយព្រាមហើយអញនឹងនៅធ្វើការចាំប្រស្ដែងនៅឯផ្ទះបាត់សម្រាស្រះរបងមិនឲ្យអ្នកផងមើលងាយអញនោះតានឹងសប្បាយចិត្តបាត់ទៅបាត់ពុំបារម្ភមកផ្ទះឡើយតាំងសុទ្វាប្រមណោឯជូជក់ព្រឹទ្ធាចារ្យលុះលឺភរិយាស្រដីដូច្នេះហើយក៏កាត់ចិត្តទាហានពុំមានខ្លាចខ្លាចប្រៃព្រោះកាត់លុះក្នុងអំណាចស្ត្រីដោយក្តីមេត្តាក្រៀមតណ្ហាតមដ្ឋੰបកាសេនតសថាអហរិយធម៌ឯណាពុំទាន់ប្រកាសបទព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ឲ្យព្រះអង្គក៏មានព្រះបន្ទូលសូត្រសាជាបានគាថាដូច្នេះតតសប្រមណោកៃតោប្រមនិយាវសានុតនិន្តិតោកាមរាគេអ្នកប្រមណីអេតត្រវិបាតយ៉ាងមេករហេតវੰតាំងពុលាសង្ពុលានិចមន្ធុបណ្ឌិតោសុតាយតោសត្តភតារញ្ញប្រមណាតិអានយិសង្មេទុនគេឧធៈឧភោទាសង្កុមារគេយាតាំងត្វាំងបរិយសន្តិរតន្តិមេបតន្តិតេតេភិក្ខវេមនាលភិក្ខុសង្ឃត្រង់សិលសង្វរផងទាំងឡាយហើយរីតាជូជក់ប្រតិចានោះលោកក្នុងអំណាចនាងព្រះមនីដោយក្តីមេត្តាក្រៀមតណ្ហាឬតែភរិយាស្រដីដូច្នេះក៏ខ្លាចប្រពន្ធមិនស្រឡាញ់ទើបគិតស្រដីនឹងនាងព្រះមនីដូច្នេះតាបាថយ៉ាងមេករហេចូលនាងអមតតាបណារំដាប់ស្បៀងដាក់ថងយាមតាមមានតាមបានតានឹងយកទៅទាំងទ្របលាជទ្របល្ងោទាំងសដៅដុំសដៅផង់មិនដូចផ្លូវនៅចិត្តរៀងអាយនឹងបានវិលមកវិញឆាប់តាប្រញាប់នឹងក្រាបទូលសុំព្រះរាជកុមារទាំងពីរព្រះអង្គមកធ្វើជាទាសាទាសីណែនាងអមតតាបណាសម្លាញ់តាហើយព្រះរាជកុមារទាំងពីរពុំមានសេចក្តីខ្ជិលច្រអូសនឹងមកនៅបំរើនាងទាំងយប់ទាំងថ្ងៃឡើយណែសម្លាញ់តាហើយកុំអោយសម្លាញ់តាព្រួយចិត្តពេកឡើយសាខេបាំងបាតយ៉ាងបដិខេត្វាឯនាងអមតតាបណាឬតតាជូជក់នឹងទៅនាថ្ងៃនេះនាងក៏កលខ្វាយចាយទិញអាហារដូចជាមានអភិភិភាមនីមនីរុករដាប់ឲ្យតាជូជក់តាមសពគ្រប់ប្រការឯតាជួរជក់ប្រតិចាគិតតែនាងអមតតាបណាព្រួយចិត្តត្បិតទៅយូរឆ្នាំពុំមានប្រុសនៅចាំផ្ទះសោះក្រែងក្រិនកក់ក្រៅហើយគិតក៏ឈ្ងក់ទៅក្នុងគ្រឹះហាគេហេតុពលឋានណាំងយល់ចិញ្ចឹងក៏ដាច់ទ្វាក៏បាក់ឈ្នាងក៏ធ្លាក់ដូចគេរយដោយដីចរាំងកាត់ត្វាយជូជក់ក៏ជួសជុលឡើងជាថ្មីវិញទ្វារាំងបដិសង្ករិតវាជួសជុលទាំងទ្វាចិន្តាស្រះរបងហើយទៅដងទឹកយកមកទុកឲ្យងូតឲ្យផបុរេនត្វាពេញទាំងក្រឡពិនតងពុំអោយសេះសល់ហើយទូមាននាងអមតតាបណាដល់ជាភរិយាសម្លាញ់នមិញថាយាវឌ្ឍនាតាំងអំពីថ្ងៃនេះទៅមុខអបមត្តាចូលនាងគុំប្រហែសចូលនាងប្រយ័ត្នខ្លួនស្ងួនរក្សាក្រែងកើតមានភ័យត្បិតប្តីទៅឆ្ងាយក្រែងគឺមើលងាយមួយសោតគុំដើរលេងទៅដោយនៅរើផ្ទះព្រៀងគេនឹងនិនទាជាអាស្រូវចូលនាងនៅតែផ្ទះសង្វាតរោគឆ័យទំរំប្តីមកដល់ហើយតាជួរជក់ទប់ទល់ពំបានក៏ប្រាស់ប្រានយំសោកអាឡោះអាល័យហើយបបោះអង្អែលភក្ត្រាបបោះអង្អែលខ្នងនាងអមតតាបណាផ្ដាំស្រេចហើយពុំយូរឡើយតាជីយកថងយាមដាក់លើស្មាអត្ថាចាប់ឈើច្រត់បតិកណាំងកាត់ត្វាអីដើប្រតិសិន3ជុំនេកហេត្វា3ជុំនេទេហេអសពនមេហើយគិតឈានជើងដើរចេញទៅទឹកភ្នែកក៏ហូរសស្រាក់អែបស្បាយបកាមេពុំយូរឡើយ កិតក៏ได้ចេញទៅអំពីតានោះឯងអងតមត្តហੰបកាសេនតសថអហរិអតុឯណាពុំទាន់ប្រកាសបទព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ឲ្យព្រះអង្គក៏មានព្រះបន្ទូលសូរសាជាបានគាថាដូច្នេះទាំងវត្តវាប្រមទាំងធុបដិមុញ្ជិត្វាឧបាហនងតតសមន្តយិត្វាសិវៈណងអ្នកការំធិតោទាសੰបរិយេនសន្តិជូជក់ជាពូជពងត្រកូលព្រាម ពលពាក្យផ្ដាំផ្ញើនាងអមិតតាបណាស្រេចហើយក៏ពាក្យស្បែកជើងដើរប្រតិសិនភរិយាតាព្រាមមានទឹកភ្នែកហូរសស្រាក់សមាទានជាតាបោះអីសីហើយត្រាច់ចរិតទៅកាន់នគរអ្នកស្រីពិរិះដែលជាស្រុកធំស្រុកស្រំដើម្បីសំរោកទាសាទាសីតាជីដើរចជ្រុលចច្រោកដោយនៅផ្លូវទៅដល់ចេតដនគរបវររាជដ្ឋានហើយបានឃើញអស់មហាជនគេអង្គុយជុំគ្នាក៏ចូលទៅសួររកព្រះបាទស្រីវេស្សន្តរថាកុហឹងវេស្សន្តររាជារីព្រះបាទវេស្សន្តរបវរខត្តយវង្សតើព្រះអង្គគង់នៅឋានឯណាអ្នកកើយអ្នកទាំងឡាយចូលប្រាប់អញខ្ញុំឲ្យបានដឹងផងតមដ្ឋੰបកាសេនតសថអហយ៉ាងអាថੰរិអាទុអណាអ្នកបាកដាំងពុំទាន់ប្រកាសបត់ព្រះបាលីអណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ឲ្យព្រះអង្គក៏សូត្រសារជាបាប្រគាថាដូច្នេះកុហឹងវេសន្តរោរាជាតថកតយបសេមុខតយោសោជាណោអវិជ្ជយេតាំងតថសមាកតតមហេហេប្រមេបកតអតិទានេខតយោបញ្ចិតោតិរដ្ឋវៈវង្កវសតិបបតេតមហេហេប្រមេបកតោអតិទានេខតយោអាទាយៈបញ្ញបតតិរញ្ចវង្កសតិបបតេនគរិយវសិណោរីអស់អ្នកនគរផងទាំងឡាយនោះលុះបានស្ដាប់ពាក្យតាជីសួរអំពីព្រះបាទស្រីវេស្សន្តរបវរពោធិសត្វក៏មានចិត្តខឹងខោជេរពោលតាមអំពើចិត្តថាអឺតាព្រាមនេះឯងហើយវាតែងមកបៀតបៀនយាយីព្រះអង្គវាពុំចង់រកឆៃចកលលក់ទន្ទិញចង់សុំអ្វីមិញក៏សុំទើតែបានឯព្រះអង្គទ្រង់ព្រះរាជទានសម្ពុតអាវព្រេព្រំនឹងអ្វីអ្វីពុំដែលខានសុំទាំងដំរីបច្ច័យនាគេនដល់ជាដំរីមង្គលនាំឲ្យកើតអំពលដល់បណ្ដារាជគេខឹងទាំងអស់គ្នាទាំងព្រះនគរទិលតែសម្ដេចព្រះពរបិតាទ្រង់ព្រះគ្រាវក្រទើបស្ដេចបំបបងស្ដេចឲ្យទៅនៅឯភ្នំគិរីវង្សកុដបរពតឯព្រះរាជហរតីពុំមានរុញរាពួកព្រាមអស់នេះវាតាមទៅនឹមគ្នាសូមព្រះរាជរដ្ឋនិងសេះអាជាណីទាំង4ពុំមានចិត្តអាណិតប្រណីព្រះអង្គឡើយព្រាមហើយព្រាមនេះឯងហើយវាក្បត់នឹងតៃក្រោមណែគ្នាយើងគ្រប់គ្នាហើយមកចោមរោមចាប់សម្លាប់វាហើយទៅប្តីតៃក្រោមយើងបានរៀបខ្លះក្រោកឡើងប្រវាបានឈើច្រត់នៅដុំដីដេញប្រកាត់តាមតាជូជក់ទៅតាជូជក់គិតរត់ចូលទៅក្នុងព្រៃស្ទើរតែនឹងខ្សែជីវិតដោយផិតភ័យហេតុទេវតាបញ្ជូចិត្តទើបគិតដើរទៅជួបផ្លូវទៅដល់ភ្នំគិរីវង្សកុដបរពតនោះឯងអងតមដ្ឋੰបកាសេនតសថអហរិអធัวឯណាពុំទាន់ប្រកាសបទព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ឲ្យព្រះអង្គក៏មានព្រះបន្ទូលសូសាជាបានប្រគាថាដូច្នេះសោតិតោប្រមេប្រមនិយាប្រមណោកាមិកិនធោកៈដាំងបដិសេវនេពាលមិកកនេហឹង្សានវិជ្ជតីតិអាទាយវេលវៀងតន្ទាំងអគិហុតកាំងមន្តលងសោបាវិសេប្រមហារញ្ញងយថាអសមិកាមទាំងតាំងបវត្តហੰប្រមហារញ្ញងកោកណੰបរិវេរយងកវិន្ទុសੰទូរេបកាមិតតោសោប្រមនោយាអាកន្ត្វាភូកលុទ្ធោភិក្ខវេមនាលភិក្ខុសង្ឃទ្រង់សិលសម្បផងទាំងឡាយហើយសោជូជកឯជូជព្រាមប្រតិចាជាអ្នកហិនហោចដើរត្រមោចចូលទៅក្នុងព្រៃព្រឹក្សាយំសោកពិលៀបអាណិតអាណាតកាមកិនធិមេតព្រោះតបិតតណ្ហាវិរុលរៀលក្នុងមโนទ្វាទើបគិតសមាទានជាតាជីដើរសុកប្រកទុកពភ្លាំងភ្លើវេលវាំងតិនយ៉ាងកាន់ឈើច្រត់ពួលឿងទុំស្មាស្ពាយាងតតេងតតងដូចគេធ្វើលេងជូជក់ឈឺចិត្តជាពន់ពេកបាវិសេប្រមហារញ្ញងកដើររលះរលាំងចូលទៅក្នុងព្រៃធំដង្គមចន្លោះជើងភ្នំតាមច្រកតូចធំជ្រោះជ្រងស្ទឹងបឹងបួស្បូវស្បាតចន្លោះឫស្សីដោះស្មាញឹកសឹងតែបន្លាមាគាចង្អៀតខំដើរតែម្នាក់ឯងក្រែងមានភ័យភ្នែកតៃរំបីឆ្វេងស្ដាំក្រែងប្រទេសនឹងខ្លាដំរីរមាសសឹងបន្លឺសំលេងសាបពីពេញព្រៃជូជក់ផិតភ័យនឹងសាបសំលេងស្ទើរតែបាត់ប្រលឹងកិតខំដើរតែម្នាក់ឯងវេកញែកបន្លាស្បូវស្បាតឲ្យបានរំលងទ្វាព្រៃអំពីផ្លូវកំរកណាំងបរិវារយងជូជក់ដើរជ្រុលជ្រកពុំលងឡាយក៏ស្រាប់តែពើតពះប្រទេសនឹងឆ្កែបចេតបត់វារត់មកដេញព្រាមនោះមិញវាចោមរោមព្រុសជុំវិញឯតាជូជក់ខំរត់ស្រក់ស្លើតផិតភ័យឲ្យស្រែកឡើងថាឆ្កែឆ្កែដេញតាជូជក់ខំរត់ប្រកិត យកដៃរារៀងហក់ហងភ្នែកសម្លក់សម្លឹងប្រឹងលូតទៅលើចង់ព្រឹកស្រាហើយស្រែកទួញយំរកព្រះបាទស្រីវេស្សន្តរសូសាជាបាទគាថាដូច្នេះក៏រាជបុត្រតាំងភសរៈបរាជិតាំងភយខេមយិសតិរកੰកមេវេសន្តរੰវិទូយោជាតាំងបតិតហសិទូតតាំងធរណាមរੰមហារាជង្គមេវេសន្តរੰវិទូយាចតាំងកតិអាសសិវសីលវੰសរោឧបមង្គមហារាជង្គមេវេសន្តរੰវិទូកល្យាណតតហសងបវិសិតាំងសីទូតកੰរុមនោរមង្គពុណរេកេហិសច្ឆੰយុតាំងវេសន្តរោវេសន្តរោតាសោតតហវេសង្កោបុគ្គលោអោបុគ្គលឯណាកាយអាចមានដំណឹងដឹងព្រះបាទស្រីវេស្សន្តរប្របវរពោធិសត្វព្រះអង្គទៅសាងភ្នោះជាតាបោះអេសីជាយន្តមបរាជិកាំងព្រះអង្គគង់នៅទីឋានឯណាព្រះអង្គឈ្នះមច្ចរិយធម៌ដ៏ជាអន្ទាក់ណែងណងទ្រង់ឲ្យបានដល់នៅព្រះនិព្វានព្រះអង្គមានព្រះហឫទ័យឲ្យបានសេចក្តីសុខពុំចង់ឲ្យមានទុក្ខដល់អ្នកផងទាំងឡាយព្រះអង្គទ្រង់ជាធម៌ជាទីពំនាក់នៃស្មោមយាចកផងទាំងឡាយដូចជាព្រះធរណីជាទីពំនាក់សពសត្វទាំងឡាយមួយវិញសោតព្រះអង្គជាទីប្រជុំជលគាល់នៃពួកស្មោមយាចកដូចជាមហាសមុទ្រជាទីប្រជុំចោះនៃស្ទឹងទន្លេទាំងឡាយព្រះបាទស្រីវេស្សន្តរមហារាជសត្វថ្លៃប្រសើរឡារើយព្រះអង្គឧបមាបីដូចជាស្រះស្រង់កំពង់បោករណីទៀបរៀបស្មើអ្នកផងចុះទៅងូតបាក់បានដោយងាយមានព្រះហរតីទឹកថ្លាដល់ដេដាស់ទៅដោយនៅផ្កាឈូកច្រាលដល់មានលំអងកេសរផ្កាជ្រុះរយរាយមានក្លិនពីដល់ឈ្ងុយឈ្ងប់ពំនុសោតឧបមាបីដូចជាដើមឈើគឺដើមជ្រៃដើមស្វាយដើមរាំងឬដើមឈើធំដតីដតីទៀតដែលមាននានាទីចិត្តផ្លូវទីទីត្រាច់រំកត់ទៅនៃមហាជនដែលនឿយហត់អស់កម្លាំងហើយចូលទៅសម្រាកកាយាតាមប្រាថ្នាព្រោះព្រឹក្សាអស់នោះមានមេសាខាត្រជឹងត្រឆៃស្រួលសបាយក្នុងរដូវក្តៅឧបមាដូចម្ដេចមិញព្រះបាទស្រីវេស្សន្តរមហារាជសត្វថ្លៃប្រសើរនោះមានឧបមាបីដូចឆ្នោហងអអ្នកណាកើយបានដឹងដំណឹងថាឥឡូវនេះស្ដេចគង់នៅទីឋានឯណាមេត្តាប្រាប់ខ្ញុំតាជីបន្តិចរាអអ្នកណារើយមានចិត្តអាណិតជួយប្រាប់លំនៅព្រះបាទស្រីវេស្សន្តរបវរពោធិសត្វតែមួយម៉ាត់ថាខ្ញុំដឹងប៉ុណ្ណេះខ្ញុំតាជីមានបៃតិសមមនុស្សត្រេកអរនឹងរោគអ្វីប្រៀបទេមពុំបានឡើយហើយអ្នកនោះនឹងបានបុណ្យកុសលច្រើនត្រារឹកពុំបានឡើយតាជួយជក់ស្រែកត្រហោយំខ្សឹកសួលអួលអរោគព្រះបាទស្រីវេស្សន្តរនាព្រៃធំសម្បើមហិមានោះឯងអងតាំងបរិទេរយងអាទាយបពិតៃហើយដល់ការនោះមានខ្មាំងព្រៃម្នាក់ឈ្មោះចៅជាតិបុត្រលោកសន្មត់ឲ្យចាំទ្វារក្សាព្រៃគិតចេះសិលបាញ់ធ្នូមុតមែនតេនខ្វេនស្ទាត់គាត់អាស្រ័យនៅធ្វើផ្ទះស្រះរបងពុំឲ្យអ្នកផងចូលទៅកាន់ភ្នំគិរីវងគាត់បានឡើយគិតបណ្ដើនៅឆ្កែប្រមាណមួយស្រែអំពីផ្លូវទៅកៅគិតចូលទៅដល់ក្នុងព្រៃធំលុះលឺមិត្តតាជួរជក់ត្រហោយំរកព្រះបាទស្រីវេស្សន្តរនៅសំលេងឆ្កែវាព្រុសចេតបុត្រក៏មនីមនីក្រឡេកមើលទៅចង់ព្រឹក្សាទើបយល់ព្រាមអប្រ័យទើបចេតបុត្រលន់មាត់ថាអអញស្មានសត្វអ្វីមិនដឹងជាព្រាមអប្រ័យទេណម្ដេចក៏មកយំសោករកព្រះបាទស្រីវេស្សន្តរបវរពោធិសត្វតាមបើដោយអញគិតទៅហើយយល់ជាមកតាមមកសុំព្រះរាជបុត្រាបុត្រីឬសម្ដេចព្រះរាជមត្រីពុំខានឡើយបើដូច្នេះអញនឹងសម្លាប់វាបងក្នុងអង្កាលឥឡូវនេះឯងថាហើយចេតបុត្រក៏មនីមនីខំមិត្តក្រអឺតឡើងយកកម្មមកផ្ទាប់ដាក់លើតម្រង់ធ្នូបាញ់ទៅកៅថាអេះព្រាមអប្រយហើយអញពុំទុកជីវិតចៅឲ្យរស់នៅតទៅទៀតឡើយតមដ្ឋੰបកាសេនតសថអាហយ៉ាងអដ្ឋੰរិអាធัวអណារិពុំទាន់ប្រកាសបទព្រះបាលីពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គក៏មានព្រះបន្ទូលសូសាជាបានគាថាដូច្នេះតាសាចេតបិសោអរញ្ញេលុតករចរតមហេហេប្រមណេបកតោអតិទានិខតយោបញ្จิតោសកតហានេវង្គសតិបបតេតមហេហេប្រមេបកតោអតិទានេកតយោអាទាយៈបតតិរញ្ចវង្គសតិបបតេ សាននោះចេតបត់ថ្មាងព្រៃកំពុងត្រាច់រង្គត់ទៅក្នុងព្រៃលុះលឺជូជក់ស្រដីត្រហោយំបណ្ដារកព្រះបាទស្រីវេសន្តរបរមពោធិសត្វកៅចេតបត់ក៏ស្រែកគំរាមទៅថាអើយព្រាមកញ្ចាស់ម្ដេចក៏មកយំសោករកព្រះអង្គបើដោយអញរំពឹងគិតទៅហើយព្រាមកញ្ចាស់នេះឯងវាតាមមកសុំទានទើបខំត្រាច់រង្គត់មកដល់អ្វីមានលបាយសុំតាំងពីព្រះអង្គនៅក្នុងព្រះបរមរាជវាំងដរាដល់ព្រះអង្គមកគង់នៅព្រៃភ្នំគិរីវង្សគាត់វានាំគ្នាតាមមកសុំទាំងដំរីបច្ច័យនិកេននរេនគុជសាទាំងព្រះទីនាំងដល់ប្រសើរពុវិសុំសពគ្រប់គុំគិតប្រណីដោយក្តីតណ្ហាលុបលន់ទិលតែអ្នកនគរគេខឹងញ៉ាំអំពលជាកលហលនឹងគ្នាប្តឹងដល់សម្ដេចព្រះវរបិតាឲ្យទ្រង់បំបោះបង់ព្រះអង្គចេញចាកព្រះនគរព្រះអង្គតងនាំព្រះរាជបុត្រាបុត្រីព្រះរាជទេពីមកនៅនាព្រៃភ្នំគិរីវង្សគាត់ព្រាមកញ្ចាស់នេះឯងហើយវាជាមនុស្សអបល័កខំដើររកស្វះស្វែងសុំព្រះរាជបុត្រាបុត្រីដោយកលបាសីគឺកុលតោរនាលកាលណាបើបានយល់ត្រីក្នុងបឹងត្រពាំងក្នុងរដូវប្រាំងទឹកហែងហួតអស់ហើយតែងហើយចុះមកចាក់ឆៃដរាបលុះតែអស់ព្រាមអប្រ័យនេះឯងជាមនុស្សពីលកំណាចអាចបំផ្លាញព្រះអង្គជាប្រកបវាមិនចេះរកការងារឆៃចក់លលក់តន្ទិញព្រាមចង្រៃហើយកុំទន្ទឹងរកព្រះអង្គឡើយអញពុំទុកជីវិតប្រស្ដែងឲ្យរស់នៅតទៅទៀតឡើយអញនឹងបាញ់ធ្នូឲ្យត្រូវដើមទ្រូងរូងយកថ្លើមប្រមាត់ញឹមភ្លាបូជាក្រុងពលីទេវតាថែរក្សាព្រៃភ្នំឯក្បាលប្រស្ដែងសោតអញនឹងដោតថ្វាយអ្នកតានាព្រៃភ្នំនេះពះព្រាមកញ្ចាស់ចង្រៃស្លាប់នឹងដៃអញពុំខានឡើយសោតាសៈមេវចនំសុតវាឯជូជក់ព្រឹទ្ធាចារកាលណាប្របានឮចេតបត់ព្រានព្រៃស្រដីដណ្ដឹងដូច្នេះហើយគិតក៏ផិតភ័យញាប់ញើអស់ទាំងខ្លួនប្រានស្ទើរតែបាត់ប្រលឹងខំប្រឹងស្រដីទាំងយកមាត់អធិប្បាយដែលនៅសេចក្តីមុខសាវាតកាន់ចេតបត់ដោយនៅពាក្យដូច្នេះថាចេតបត់តមេតាស្មាទូតិតោចិនតោបបិតាអើយហើយចេតបត់ព្រាមសម្លាញ់ហើយអំបាលមាញ់ថាចៅថាបាញ់បាញ់តែចៅបាញ់ណាហាចេតបត់ព្រាមឆ្លើយថាអញមាននរណាជាសម្លាញ់នឹងអញនានាកណ្ដាព្រៃនេះនរណានិយាយមកនឹងអញអញបាញ់នៅនោះឯងអងទើបជូជក់ស្រដីថាអោសម្លាញ់ហើយមិនដេចក៏អ្នករបឹងរឹងរូសប៉ុនប្រមាណយល់តែឯងបានធ្លុស្នាទំនើងតែបាញ់ណែសម្លាញ់ហើយអញនេះពុំមែនជាស្មុំយាចកតាមមកសុំទានទេហើយសម្លាញ់ហើយអញនេះជាត្រកូលព្រាមធម្មឧត្តមក្រៃលែងអស់ព្រាមទាំងឡាយអញតែនឹងគិតព្រះរាជពិធីតាមប្រវេណីអំពីបុរាណអញតែនឹងប្រដៅសិលសាស្ត្រព្រះរាជបុត្រឲ្យរៀនសូត្រទាំងពុទ្ធទាំងសីឥឡូវនេះព្រះបាទស្រីសញ្ជ័យដល់ជាព្រះវរបិតាទ្រង់មានរោគបៀតបៀនក្នុងព្រះកាយាពុំសបាយក្នុងព្រះអង្គទ្រង់ព្រះចន្ទានឹករលឹកដល់ព្រះរាជបុត្រទាំងពីរនិងព្រះចៅទាំងពីរជាបណ្ដូលសង្សារទើបមានព្រះរាជអង្គការតម្រាស់ត្រាស់ប្រើអញឲ្យមកអារាធនាព្រះអង្គទៅគ្រប់គ្រងសកលយោធាមន្ត្រីគួរអ្វីនឹងអ្នកសម្លាប់អញថាបើអ្នកសម្លាប់អញហើយណានឹងបានសេចក្តីខុសពីប្រការត្បិតអញនេះជាអ្នកកាន់ព្រះរាជសារកាន់ព្រះរាជអាជ្ញាអ្នកព្រះបាទជាអម្ចាស់ឯអញនេះជាត្រកូលព្រាមធំផងបើនឹងពិឃាតរាជទូតក៏តាមចិត្តឬក៏នឹងសម្លាប់ដាច់ជីវិតសាមណៈជីព្រាមក៏ពុំត្រូវនឹងប្រវេណីអំពីបុរាណឡើយតទាចេតបតតរិឯចេតបតព្រានព្រៃលុះលឺជូជក់ព្រាមថាជាអ្នកកាន់ព្រះរាជាអាជ្ញាមកអរតនីព្រះបាទស្រីវេសន្តរបវរពោធិសត្វទៅគ្រងរាជសម្បត្តិនាពិជ័យចេតដល់នគរដូច្នោះសមនសបត្តក៏មានចិត្តត្រេកអរឧបមាសុណខតេនតិត្វាទើបចេតបតចាប់ឆ្កែចងជាប់កាប់ឈើមកពាក្យជាបង្គងឲ្យតាជីចោះអំពីចង់ព្រឹក្សាឲ្យអង្គុយលើស្លឹកឈើជាកំរាលអាសនៈទើបជូទើបឲ្យតាជូជក់បរិភោគភោជនាហាលុះតែត្រាឆ្អែតស្កប់ស្កល់បដិសន្ធារង្គរន្តចេតបុត្រព្រានព្រៃក៏ធ្វើសេចក្តីសំណេះសំណាលប្រស្រ័យនឹងតាជូជក់សូត្រសាជាបានគាថាដូច្នេះថាយត្តសមតិតាតតិហៃតាជីហើយយើងបានជាស្រដីគំរោះត្រគោះគំរាមពិតជាទុច្ចរិតវាចាស្មានតែអ្នកតាតាមមកសុំទានបានជាយើងពុំជេរតែអ្នក តាអត់ទោសយើងបានម្ដង ឯស្បៀងអាហារផង នឹងឲ្យតាតាមកម្លាំងមធុតំពាំងទាំងទឹកខ្មុំខែប្រាំង សឹងដល់មានឲ្យជារសឆ្ងាញ់ពិសាមិគាសត្វហញ្ចៈ ទាំងត្រីទាំងសាច់ត្រីឆ្អើយ ចូលអ្នកតាយកទៅក្រិនជាយាមបំបត្តិសេចក្តីស្រេកឃ្លានទៅឯមុខ។ យតហੰសន្មតិកាមេណោ ឯអាស្រមព្រះបរមពោធិសត្វព្រះអង្គសាងព្រឹត្តពោធិញ្ញាណជាទីបន្ទោបងនៅកាមតណ្ហា ទ្រង់ព្រឹត្តនេខមៈបារមីក្នុងព្រៃជាទីរហោឋាន នៅទីឯណា យើងនឹងប្រាប់តាឲ្យបានទៅរកព្រះអង្គនៅក្នុងប្រទេសនោះហង។ ជូជក់បពាំងនិន្ថិតាំងបបេតាយ អត្មាភាពសំដែងប្រធัวវិសេសទេសនាកាន់ជុរជក់ដល់ប្រដាប់ប្រដានេះទៅនៅព្រះគាថា79គាថានិន្ថិតាំង ក៏ចប់សំគួរដោយនៅវេលានេះឯងអង។